លោកអ្នកនាងជាទីមេត្រី20ឆ្នាំក្រោយកាន់អំណាចនាយករដ្ឋមន្ត្រីសង្ហបុរីដ៏មានប្រជាប្រិយភាពគឺលោកលីសៀនឡុងបានសម្រេចចិត្តចុះចេញពីតំណែងថ្ងៃនេះយើងនឹងឆ្វេងយល់ពីផលប៉ះពាល់នៃការលៀនលែងពីតំណែងនេះដោយពិនិត្យមើលហេតុផលនៅពីក្រោយការសម្រេចចិត្តរបស់លោកផលប៉ះពាល់ភ្លាមភ្លាមទៅលើទស្សនវិជ្ជានយោបាយនិងបេក្ខជនដែលមានសក្តានុពលដែលនឹងបន្តតំណែងរបស់លោកលីសៀនឡុងយើងក៏នឹងជជែកផងដែរអំពីការផ្ទេរអំណាចមុនការបោះឆ្នោតដែលប្រទេសផ្សេងៗទៀតអាចរៀនសូត្របានពីប្រទេសសង្ហបុរីនៅជាមួយខ្ញុំក្នុងស្ទូឌីយោទូរទស្សន៍អប្សរាគឺសារ៉ាត់ជាអ្នកស្រាវជ្រាវព័ត៌មាននេះមកជម្រាបជូនលោកអ្នកនាងសារ៉ាត់តើហេតុផលចម្បងអ្វីខ្លះដែលត្រូវបានលើកឡើងសម្រាប់ការសម្រេចចិត្តចុះចេញពីតំណែងរបស់នាយករដ្ឋមន្ត្រីសង្ហបុរីលោកលីសៀនឡុងសុធាហេតុផលចម្បងគឺបញ្ហាអាយុលោកលីសៀនឡុងធ្លាប់បញ្ញាថាលោកនឹងមិនធ្វើជានាយករដ្ឋមន្ត្រីនៅអាយុលើពី70ឆ្នាំនោះទេកាលពីឆ្នាំ2018លោកប៉ុនប៉ងប្រកូលតំណែងនេះឲ្យទៅអតីតឧបនាយករដ្ឋមន្ត្រីមួយរូបដែលមានឈ្មោះថាហេងស្វីគៀតម្ដងរួចមកហើយក៏ប៉ុន្តែលោកហេងដែលកាលនោះមានវ័យ60ឆ្នាំបានបដិសេធមិនស្នងតំណែងនេះដោយយល់ខ្លួនឯងថាលោកចាស់ហើយនៅឆ្នាំ2020លោកលីចង់ទម្លាក់តំណែងនេះចោលម្ដងទៀតក៏ប៉ុន្តែបរាជ័យជាលើកទី2ដោយសារតែឆ្នាំ2020គឺជាឆ្នាំនៃជំងឺរាតត្បាត COVID-19 ដែលទាមទារឲ្យលោកនៅក្នុងមុខតំណែងនេះប្រឈមមុខនឹងដោះស្រាយបញ្ហាជាច្រើនក៏ប៉ុន្តែនៅក្នុងបញ្ហាគឺមានឱកាសពេលនោះហើយដែលលោកលីបានសម្លឹងមើលឃើញមេដឹកនាំចំនួនថ្មីគឺលោក Lawrence Wong ដែលជារដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុនេះបើតាមទីភ្នាក់ងារសារព័ត៌មាន Channel News Asia ឬក៏ហៅកាត់ថា CNA ទីភ្នាក់ងារសារព័ត៌មាន abc.net បានលើកឡើងចំណុចមួយទៀតដែលទំនងជាហេតុផលដែរនោះគឺបញ្ហាអំពើពុករលួយសិទ្ធិលោកលីធ្លាប់បានទទួលស្គាល់ការពីឆ្នាំមុនថាគណបកសកម្មភាពប្រជាជនឬក៏ People Activity Party ឬក៏ហៅកថា PAP បានទទួលរងការវាយប្រហារបន្ទាប់ពីមានរឿងអាស្រូវជាបន្តបន្ទាប់រួមទាំងការស៊ើបអង្កេតអំពើពុករលួយនិងរឿងសម្ងាត់រវាងសហសេវកផងដែរសុធាត្រង់នេះខ្ញុំចង់បន្ថែមសារ៉ាត់សារព័ត៌មាននីខេអេស៊ីក៏បានលើកយករឿងអាស្រូវរបស់បកនយោបាយរបស់លោកលីសៀនឡុងមកវិភាគដែរនីខេបានហៅការគ្រប់គ្រងរបស់បកលោកលីជាការគ្រប់គ្រងដែលមិនដែលបែកបាក់ក្នុងរយៈពេល76ទសវត្សរ៍ដែលនាំមកជាមួយនៅកំណត់ត្រាអភិវឌ្ឍច្រើនរាប់មិនអស់និងរូបភាពស្អាតស្អំរបស់បករបស់លោកក៏ដូចជាលោកផ្ទាល់ក៏ប៉ុន្តែនៅពេលដែលសេដ្ឋកិច្ចធ្លាក់ចុះគូផ្សំនឹងបញ្ហាប្រឈមផ្សេងទៀតដូចជាចំនួនប្រជាជនសង្ហបុរីដែលមានវ័យចំណាស់កាន់តែច្រើននិងភាពតានតឹងផ្នែកភូមិសាស្ត្រនយោបាយមូលដ្ឋានគ្រឹះរបស់គណបក PAP របស់លោកលីកាន់តែចុះខ្សោយហើយរូបភាពស្អាតស្អំបានថមថយដែលប៉ះពាល់ទៅដល់រដ្ឋបាលទាំងមូលរបស់លោកលីសៀនឡុងសិទ្ធិមែនហើយការលើកឡើងរបស់សិទ្ធិនេះគឺដូចទៅនឹងការមើលឃើញរបស់លោក Michael Ba ដែលជាសាស្ត្រាចារ្យរងនៅសាកលវិទ្យាល័យ Flinders នៃប្រទេសអូស្ត្រាលីលោកថារូបភាពនៃរដ្ឋាភិបាលល្អស្ថិរភាពនិងមានប្រសិទ្ធភាពដែលគ្រប់គ្រងដោយមនុស្សល្អឥឡូវនេះគឺស្ថិតនៅក្នុងការសង្ស័យហើយការសង្ស័យនេះទៀតសោតគឺជាការសង្ស័យមួយដែលធ្ងន់ធ្ងរសិទ្ធិអញ្ចឹងសារ៉ាត់តើការលៀនលែងពីតំណែងរបស់នាយករដ្ឋមន្ត្រីសង្ហបុរីនៅពេលនេះនឹងផ្លាស់ប្ដូរទស្សនវិជ្ជានយោបាយរបស់សង្ហបុរីនិងទំនាក់ទំនងអន្តរជាតិយ៉ាងដូចម្ដេចនេះជាសំណួរសំខាន់មែនតើដំបូងខ្ញុំសូមលើកឡើងពីទស្សនវិជ្ជានយោបាយវេទិកាប្រមតិនិងវិភាគលើបញ្ហាដែលប៉ះពាល់ដល់ Indo-Pacific ដែលមានឈ្មោះថា 9 Deadline បានចេញផ្សាយការពីខែកុម្ភៈថាសង្ហបុរីមិនងាយផ្លាស់ប្ដូរទស្សនវិជ្ជានយោបាយបើទោះបីជាមានការផ្លាស់ប្ដូរមេដឹកនាំយ៉ាងណាក៏ដោយ
ស្ថាប័ននេះបានលើកឡើងថាគណៈបកកណ្ដាលអំណាច PAP នឹងបន្តការងារអភិរក្សដែលមិនមានលក្ខណៈសេរីរបស់ខ្លួនសាធារប្រជាជនសង្ហាបរិយគ្រប់ត្រការលាឈប់របស់លោកលីហើយចាត់ទុកថានេះគឺជាការទទួលខុសត្រូវចំពោះអនាគតប្រទេសហើយក៏គ្រប់ត្រលោក Lawrence ឲ្យបន្តតំណែងជានាយករដ្ឋមន្ត្រីផងដែរការនេះបញ្ជាក់អំពីស្ថិរភាពនយោបាយនៅក្នុងប្រទេសមួយនេះបតាមជាមណ្ឌលសហភាពអឺរ៉ុបនៃរដ្ឋ California នៅឯមហា Visualize Scripps និងវិទ្យាស្ថានដែលហៅកាត់ថា ISEAS ការផ្លាស់ប្តូរមេដឹកនាំមិនបង្កការរំខានអ្វីដល់កិច្ចការបរទេសរបស់ប្រទេសសង្ហបុរីនោះទេជាក់ស្ដែងសង្ហបុរីកំពុងតែមានទំនាក់ទំនងជាមួយចក្រភពអង់គ្លេសម៉ាឡេស៊ីអូស្ត្រាលីនិងនូវែលសេឡង់ហើយសង្ហបុរីសាធារក៏មានទំនាក់ទំនងដ៏រឹងមាំលើវិស័យការពារជាតិជាមួយនឹងស្រុកអាមេរិកក្នុងពេលដំណើរគ្នាក៏រក្សាទំនាក់ទំនងល្អជាមួយនឹងប្រទេសចិនដែរក៏ប៉ុន្តែសាធារបើតាមទីប្រាក់ងារ Bloomberg Analytics បានចុះផ្សាយថាសង្ហបុរីកំពុងប្រឈមមុខនឹងពិភពលោកដ៏គ្រោះថ្នាក់បើគ្មានវត្តមានរបស់លោកលីក្នុងនោះលោកស្រី Karisma Vasvani ដែលជាអ្នកនិពន្ធរបស់កាសែតមួយនេះហើយធ្លាប់ធ្វើជាពិធីការនីរបស់ប៉ុស្តិ៍ទូរទស្សន៍ល្បី BBC បាននិយាយថាទំនាក់ទំនងរវាងអាមេរិកនិងចិនដែលប្រេះស្រាំនឹងជាកង្វល់ដ៏ធំនៅក្នុងពេលផ្លាស់ប្ដូរមេដឹកនាំរបស់ប្រទេសសង្ហបុរីសរាប់តើលោក Lauren Wong ជាមនុស្សប្រភេទណាហើយលោកមានចំហនឹងទស្សនៈនយោបាយបែបមិនខ្លះទៅបានជាលោក Lee Hsien Loong ទុកចិត្តឲ្យលោកខ្លាយទៅជានាយករដ្ឋមន្ត្រីសាធិបើយើងយោងតាមក្រុមអ្នកអង្កេតការនយោបាយបាននិយាយថាលោក Lauren Wong មានរបៀបដឹកនាំច្បាស់លាស់លោកបង្កើតស្នាដៃដែលទាញបានការគ្រប់គ្រងយ៉ាងសម្បើមនៅក្នុងពេលដែលទប់ស្កាត់ជំងឺ COVID-19 ហើយភាពច្បាស់លាស់អំពីគោលនយោបាយក្រោមការដឹកនាំរបស់លោកវងបានធ្វើឲ្យសង្ហបុរីនឹងបានក្លាយជាប្រទេសដែលមានប្រជាជនស្លាប់ដោយសារតែជំងឺរាតត្បាតមួយនេះតិចតួចបំផុតនៅក្នុងពិភពលោកជុំវិញទស្សនៈនយោបាយវិញត្រូវបានគេហទំព័រ Today Online ចេញផ្សាយដោយផ្អែកទៅលើក្រុមអ្នកវិភាគថាលោក Lawrence Wong នឹងផ្ដល់អតិភិបការងារចំនួន5រួមមានការបន្តដឹកនាំបច្ចេកវិទ្យា 4G ការបោះឆ្នោតនៅឆ្នាំ2025ជំហរសកលរបស់សង្ហបុរីនៅក្នុងបរិយាកាសភូមិសាស្ត្រនយោបាយសកលនៅតែប្រែប្រួលខ្លាំងបញ្ហាសេដ្ឋកិច្ចនិងជីវភាពរស់នៅដូចជាការបង្កើតនៅការងារល្អៗនិងការរក្សាបានតម្លៃទំនិញប្រចាំថ្ងៃខណៈដែលគេមើលឃើញពីបរិយាកាសពិភពលោកដ៏លំបាកព្រមទាំងចំណុចចុងក្រោយមួយទៀតគឺការបង្រួមសង្គមនិងគោលនយោបាយសុធាងាកមកជីវិតឯកជនវិញលោកវងមានវ័យ51ឆ្នាំលោកមានឪពុកជាប្រធានផ្នែកលក់ហើយម្ដាយគឺជាគ្រូបង្រៀនលោកបានចូលប្រឡូកក្នុងឆាននយោបាយក្នុងឆ្នាំ2011បន្ទាប់ពីបានជាប់ឆ្នោតជាសមាជិកសភាក្រោយមកលោកត្រូវបានផ្ដល់តំណែងជាមន្ត្រីជាន់ខ្ពស់ទៅតាមក្រសួងសំខាន់ៗហើយក៏លោកបានក្លាយជារដ្ឋមន្ត្រីជាផ្លូវការនៅឆ្នាំ2014រហូតដល់លោកបានក្លាយជារដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុហើយបន្តក្លាយជាបេក្ខភាពនាយករដ្ឋមន្ត្រីនាពេលអនាគតបន្ទាប់ពីត្រូវបានតែងតាំងជាឧបនាយករដ្ឋមន្ត្រីសាធារណៈនេះគឺជាលើកទី2ហើយដែលអ្នកដឹកនាំសង្ហបុរីមិនមែនចេញពីត្រកូលលីសារ៉ាត់លើកទី1គឺលោកកូឈុកតុងដែលបានដឹកនាំសង្ហបុរីពីឆ្នាំ1990ដល់ឆ្នាំ2004តើការផ្លាស់ប្ដូរនេះពេលនេះគឺជាចុងបញ្ចប់នៃរជ្ជកាលត្រកូលលីឬក៏យ៉ាងណាសាធារណៈយើងបានដឹងថាលោកលីសិនឡុងក៏ជាមនុស្សទី2ក្នុងគ្រួសារត្រកូលលីដែលបានគ្រប់គ្រងប្រទេសជាកោះមួយនេះមនុស្សទី1ហើយក៏ជាស្ថាបនិកសង្ហបុរីគឺលោកលីខ្វាន់យូដែលជាឪពុករបស់លោកលីសិនឡុងបាននិយាយថាគឺជាការបញ្ចប់រាជការត្រកូលលីនៅសង្ហបុរីពុំទាន់មានការសន្និដ្ឋានជាផ្លូវការណាមួយនៅឡើយទេ
ក៏ប៉ុន្តែកាសែត The Diplomat បានចេញផ្សាយថាគេមិនសូវត្រូវបានដឹងជាសាធារណៈអំពីទស្សនៈនយោបាយផ្ទាល់ខ្លួនរបស់លោក Lawrence Wong ប្រពន្ធបន្តថានៅក្នុងគណៈបក PAP ដែលជាគណៈបកកណ្ដាលអំណាចរបស់សង្ហបុរីតាំងពីឆ្នាំ1959អ្នកនយោបាយក្នុងចំនួនលោក Wong មិនត្រូវបានផ្សារភ្ជាប់ជាមួយនឹងគំនិតរូបដើមគោលនយោបាយសំខាន់សំខាន់ឬក៏គំនិតគោលនយោបាយសំខាន់ណាមួយនៅឡើយទេដូច្នេះមានការរំពឹងទុកថាលោកវងគ្រាន់តែជាបេក្ខជនសម្រស់សម្រួលម្នាក់សម្រាប់មេដឹកនាំនៅក្នុងគណៈបក PAP លក្ខខណ្ឌបែបនេះបង្ហាញថាការដឹកនាំរបស់លោកវងតំណងជាការបន្តជំហររបស់លោកលីក្នុងនាមជាមនុស្សវ័យក្មេងបន្តវេនងាកមកត្រកូលលីវិញពុំទាន់មានរបាយការណ៍ពីបេក្ខជនដែលមានសក្តានុពលចេញពីវងត្រកូលនេះសម្រាប់ការបន្តតំណែងនាយករដ្ឋមន្ត្រីនៅឡើយទេសធានតើប្រទេសដទៃទៀតអាចយកគំរូឬក៏អាចរៀនសូត្រអ្វីខ្លះពីការផ្ទេរអំណាចនៅក្នុងឆាកនយោបាយរបស់សង្ហបុរីនាពេលនេះសារ៉ាត់សុធានេះជាសំណួរសំខាន់មែនទែនដែលជាសំណួរផ្ដល់នូវប្រយោជន៍យ៉ាងធំធេងសម្រាប់ការរៀនសូត្រទីភ្នាក់ងារសារព័ត៌មាន Reuters បានចេញផ្សាយថាការផ្ទេរមេដឹកនាំមុនការបោះឆ្នោតសកលរបស់សង្ហបុរីគឺជាសកម្មភាពដ៏ក្លាហានទីភ្នាក់ងារសារព័ត៌មានអង់គ្លេសមួយនេះបានដកស្រង់សម្ដីរបស់អ្នកវិទ្យាសាស្ត្រនយោបាយដែលមានឈ្មោះថា ValidChamblat Abdullah មកពីសាកលវិទ្យាល័យ Nanyang Technological University ដែលបាននិយាយថាការនេះគឺផ្ដល់សុវត្ថិភាពសម្រាប់គណបកហើយផ្ដល់ពេលវេលាឲ្យលោកវងនឹងកសាងនៅទំនាក់ទំនងជាមួយនឹងអង្គបោះឆ្នោតឬក៏ប្រជាជនសង្ហបុរីសាធារណៈសារ៉ាត់បើសិនបើនិយាយពីមេរៀនដែលប្រទេសផ្សេងរៀនសូត្របានខ្ញុំសូមដកស្រង់មតិយោបល់របស់សារព័ត៌មានល្បីៗនៅក្នុងពិភពលោកដូចជា CNN CNBC និង MSNBC ជាដើមដែលពួកគេបាននិយាយថាគេកម្រឃើញប្រទេសផ្សេងៗជាពិសេសប្រទេសនៅអាស៊ីធ្វើរបៀបនេះណាស់សារ៉ាត់ប្រទេសខ្លះបើទោះបីជាអះអាងថាជាប្រទេសសេរីក៏ដោយក៏តែការផ្ទេរអំណាចនិងផ្ទេរនយោបាយនៅតែមានបញ្ហាស្មុគស្មាញច្រើនណាស់ហើយមិនទាន់មានលក្ខណៈចាស់ទុំការដែលមិនចាស់ទុំនេះហើយសារ៉ាត់ដែលមិនបើកឱកាសសម្រាប់ការផ្ទេរអំណាចដោយស្ថិរភាពប្រទេសខ្លះទៀតទំនោរទៅរកការក្តោបអំណាចច្រើនជាងផ្ទេរអំណាចដូច្នេះអ្វីដែលសង្ហបុរីបានធ្វើនាពេលនេះគឺជាគំរូដ៏ល្អសម្រាប់ប្រទេសផ្សេងទៀតក៏ប៉ុន្តែសារព័ត៌មានល្បីៗទាំងនោះបានលើកឡើងថាមិនប្រកាសថានឹងមានការយកលំនាំតាមនោះទេដោយសារតែហេតុផលដូចដែលខ្ញុំបានលើកឡើងខាងលើអញ្ចឹងសារ៉ាត់ខ្ញុំសូមបិទបញ្ចប់វគ្គសន្ទនារបស់យើងនាពេលនេះហើយជួបគ្នានាឱកាសក្រោយអរគុណសារ៉ាត់បាទសុធាលោកអ្នកនាងជាទីគោរពកម្មវិធីអប្សរាថ្ងៃបានឈានមកដល់ទីបញ្ចប់នៅពេលនេះខ្ញុំរស់សុធាអ្នកដឹកនាំកម្មវិធីនិងក្រុមការងារសូមអរគុណនិងសូមគោរពលា